watch out watch out เคลียร์មួយនេះមានន័យថាប្រយ័ត្នយើងប្រើឃ្លានេះដើម្បីប្រាប់នរណាម្នាក់ឲ្យមានការប្រយ័ត្នប្រយែងឬត្រៀមខ្លួនចាប់អារម្មណ៍ឬដឹងពីស្ថានភាពជុំវិញខ្លួនគេព្រោះអាចមានអ្វីមួយដែលមិនល្អមិនធម្មតាឬអ្វីមួយដែលមានគ្រោះថ្នាក់នឹងកើតឡើងឧទាហរណ៍ watch out the ceiling is about to fall watch out the ceiling is about to fall មានន័យថាប្រយ័ត្នពីដានជិតរលំហើយឧទាហរណ៍មួយទៀត make sure to watch out for pickpockets when you go out tonight make sure to watch out for pickpockets when you go out tonight មានន័យថាកុំភ្លេចប្រយ័ត្នប្រយែងចោរឆក់ឬចោរលួចខោប៉ៅផងនៅពេលអ្នកចេញទៅក្រៅយប់នេះWatch out!